ប្រិមិនជាទីមេត្រីលោកព្រាបសវត្តតេញឡានលំដាប់សេដ្ឋីតែមិនមែនរ៉ូរ៉យហ្គោសព្រាបសវត្តលេចលឺព័ត៌មានថានឹងទិញរថយន្តលំដាប់សេដ្ឋីម៉ាក់រ៉ូរ៉យក្នុងពេលឆាប់ឆាប់នេះដែលរថយន្តទំនើបនោះតារាចម្រៀងកឡាក់ស៊ីនឹងទិញឲ្យខុសប្លែកពីកាមេរ៉ាស្រីមុននឹងងួនច័ន្ទដេវីននេះបើយោងតាម អ្នកនិពន្ធបទភ្លេងនៅហងមាសម្នាក់ដែលធ្លាប់ធ្វើភ្លេងឲ្យព្រាបសវត្តច្រៀងកាលនៅហងមាសបង្ហើប្រាប់កាលពីពេលថ្មីថ្មីនេះអ្នកនិពន្ធបទភ្លេងនៅហងមាសរូបនោះបានអះអាងថាលោកស្ទើរតែអាចព្យាករណ៍ថា 100% លោកព្រាបសវត្តប្រកាសជាទិញរថយន្តម៉ាក់រ៉ូរ៉យនេះជិះក្នុងពេលឆាប់ឆាប់នេះជាមិនខានហើយតម្លៃវិញគឺត្រូវតែឡាននោះថ្លៃជាងខេមរៈស្រីមុនជិះតែម្ដង អ្នកនិពន្ធបទភ្លេងនៅហងមាសរូបនោះបន្ថែមថាលោកបន្ថែមទៀតថាបើព្រាបសវត្តទិញរ៉ូរ៉យនៅពេលនេះដែរបង្ហាញឲ្យឃើញកាន់តែច្បាស់ថាលោកនិងសេរីមុនពិតជាកាច់កុងគ្នានិងមិនសុខចិត្តចោះចាញ់គ្នាមែនហេតុនេះហើយបានជាលោកព្យាករណ៍ពេលទិញរថយន្តនេះព្រោះបើតាមលុយរបស់ព្រាបសវត្តចង់ជិះរថយន្តម៉ាក់អីក៏បានដែរប៉ុន្តែអ្នកនិពន្ធបទភ្លេងនៅហងមាសរូបនោះថា មានជំរើសផ្សេងទៀតផងដែរដែលព្រាបសវត្តអាចជិះរថយន្តម៉ាក់ផ្សេងពីរ៉ូរ៉យតែឡាននោះត្រូវតែថ្លៃជាងរថយន្តដែលសេរីមុនកំពុងតែជិះថ្មីត្បិតតែព្រាបសវត្តខេមរៈស្រីមុនត្រូវបានគេមើលឃើញថាជាគូប្រកួតប្រជែងដ៏ស្វិតស្វាញនៅរយៈពេល5ឆ្នាំចុងក្រោយហើយលេចឮថាអ្នកទាំងពីរកាច់កុងគ្នាខ្លាំងរហូតលេចឮថាព្រាបសវត្តដើរចេញពីហងមាស ចូលទៅកឡាក់ស៊ីព្រោះមិនចង់នៅភ្នំមួយមានក្លាពីរប៉ុន្តែនៅថ្ងៃរៀបការប្អូនស្រីថៅកែកឡាក់ស៊ីកាលពីថ្ងៃទី23មករាពី2001នោះគេឃើញព្រាបសវត្តនិងខេមរៈស្រីមុនដឹកដៃប្រពន្ធរំស្លូអោប្រពន្ធក្បែរគ្នាដោយគ្មានបញ្ហាជាមួយគ្នានោះទេក្រៅពីលេចលឺថាព្រាបសវត្ត ត្រៀមជះលុយធំតែញរ៉ូរ៉យនោះអតីតកម្ពុជារាជម្រៀងរបស់ផលិតកម្មរស្មីហងមាសរូបនេះមានរថយន្តទំនើបជិះឆ្លាស់គ្នាដូចជា Ford 12កៅអី Range Rover និង Alpha ជាដើមខណៈដែលកូនប្រុសទាំង 3 របស់លោកវិញជិះរថយន្តម្នាក់មួយគ្រឿងមានដូចជា BMW និង Porsche តារាចម្រៀងដែលជ្រកក្រោមដំបូលហងមាស 23 ឆ្នាំនឹងច្រៀងបានជាង 3000 បាត់នោះធ្លាប់ត្រូវបានអ្នកចំណិតលោកទំលាយថាក្តត្រឹមឆ្នាំ 2021 នេះព្រាបសវត្តមានទ្រព្យសរុបសល់ខ្ទង់ 30 លានដុល្លារក្រៅពីព្រាបសវត្តដែលលេចលឺថាត្រៀមជិះរ៉ូរ៉យនោះមានតារានិងអតីតតារាដែលកំពុងជិះរថយន្តលំដាប់សេដ្ឋីរ៉ូរ៉យដូចជាអ្នកស្រីតូចចំណាន លីយ៉ាណានិងលោកខេមរៈស្រីមុនជាដើមដោយឡែកតេតតងអាជីពចម្រៀងវិញព្រាបសវត្តនៅដើមឆ្នាំ 2021 នេះក្រោយចាប់ដៃជាមួយក្មេងស្រីតនច័ន្ទសីមានៅដើមឆ្នាំ 2021 នេះព្រាបសវត្តត្រូវបានគេមើលឃើញថានៅតែជាគូប្រកួតប្រជែងដ៏ស្វិតស្វាញបំផុតជាមួយខេមរៈស្រីមុនដដែលហេតុនេះមហាជនអាចមើលឃើញថាព្រាបសវត្តរក្សាដំណែងបានឬអត់នោះអ្វីៗនឹងដឹងច្បាស់នៅខែធ្នូឆ្នាំ 2021 ខាងមុខនេះហើយព្រោះថាតារាទាំងពីរនឹងប្រជែងគ្នាមួយឆ្នាំពេញតែម្ដងដើម្បីឲ្យដឹងសរខ្មៅចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា